ព្រះអង្គធម្មវណ្ណវេស័យចន្ទមុនីនឹងនិមន្តទៅកាន់ខេត្តរតនគិរីមណ្ឌលគិរីក្រចេះនិងស្ទឹងត្រែងនៅថ្ងៃនេះសហការឧបត្ថម្ភដោយម៉ូតូអកេសនីម៉ាអ៊ូយ៉ាងសន្សំសញ្ចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ0736640000សម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាបានគូបញ្ជាក់ឲ្យដឹងថាព្រះអង្គធម្មវណវេស័យចន្ទមុនីនិងនិមន្តទៅកាន់ខេត្តទាំង4គឺរតនគិរីមណ្ឌលគិរីក្រចេះនិងស្ទឹងត្រែងចាប់ពីថ្ងៃទី20ខែសីហាឆ្នាំ2024នេះដូច្នេះសូមប្រជាពុទ្ធបរិស័ទជ្រាបជាដំណឹងនិងត្រៀមទទួលព្រះអង្គការនិមន្តរបស់ព្រះអង្គចន្ទមុនីបន្ទាប់ពីមានព្រះសង្ឃដីកាមានបងប្អូនមួយចំនួនបានយល់ច្រឡំលើរាជរដ្ឋាភិបាលរហូតដល់ញុះញង់ឲ្យមានការធ្វើបាតុកម្មប្រឆាំងនឹងរាជរដ្ឋាភិបាលពាក់ព័ន្ធនឹងរឿងតំបន់សហប្រតិបត្តិការអភិវឌ្ឍត្រីកោនកម្ពុជាវៀតណាមឡាវយោងតាមសារសម្លេងរបស់សម្ដេចតេជោហ៊ុនសែនតាមប្រព័ន្ធ Telegram នៅថ្ងៃទី20ខែសីហាឆ្នាំ2024បានស្នើឲ្យអភិបាលខេត្តទាំង4ត្រៀមលក្ខណៈទទួលរៀបចំក្នុងការទទួលដើម្បីឲ្យព្រះអង្គទស្សនកិច្ចនៅតាមបណ្ដោយព្រំដែនផងដែរសម្ដេចតេជោបានបញ្ជាក់ថាខ្ញុំស្នើឲ្យអភិបាលខេត្តកោះចេះអភិបាលខេត្តស្ទឹងត្រែងអភិបាលខេត្តមណ្ឌលគិរីនិងអភិបាលខេត្តរតនគិរីស្អែកនេះនឹងមានការនិមន្តរបស់ព្រះអង្គចន្ទមុនីទៅកាន់ខេត្តភាគឦសានរបស់យើងដោយមានការរៀបចំរបស់អភិបាលខេត្តកំពង់ឆ្នាំងខ្ញុំសូមឲ្យអាចឧត្តមទាំង4ខេត្តរៀបចំក្នុងការទទួលដើម្បីព្រះអង្គចន្ទមុនីអាចទស្សនកិច្ចតាមបណ្ដោយព្រំដែនវៀតណាមតាំងពីខេត្តកោះចេះមណ្ឌលគិរីរតនគិរីរហូតដល់ខេត្តស្ទឹងត្រែងជាប់ជាមួយនឹងប្រទេសឡាវសម្ដេចតេជោបានលើកឡើងថាការនិមន្តរបស់ព្រះអង្គចន្ទមុនីគឺទៅមិនលាក់លៀមទេគឺទៅជាចំហតែអនុញ្ញាតឲ្យមានការជួបជុំប្រជាពលរដ្ឋដែលមានការជឿចំពោះព្រះអង្គអាចចូលរួមបានសម្ដេចតេជោបានសង្កត់ធ្ងន់ថាយើងត្រូវធ្វើកិច្ចការងារនេះឲ្យថែទាំព្រះអង្គឲ្យបានល្អដោយសារតែនេះគឺជាខែចូលព្រះវស្សាដូច្នេះត្រូវប្រុងប្រៀបចង្ហាន់ដើម្បីព្រះអង្គសឹងនៅក្នុងវត្តនីមួយៗហើយក្នុងវត្តនីមួយៗប៉ុន្មានថ្ងៃនៅក្នុងខេត្តនោះក្រៅពីប្រជាជននៅក្នុងខេត្តនោះក៏អាចមានប្រជាជនទៅពីបណ្ដាខេត្តផ្សេងៗដែលជឿលើព្រះអង្គទៅដែរហេតុដូច្នេះត្រូវរៀបចំឲ្យបានល្អដើម្បីធានាសុវត្ថិភាពនិងសុខភាពរបស់ព្រះអង្គផងព្រមទាំងការពារប្រជាពលរដ្ឋដែលមានជំនឿទៅរកព្រះអង្គផងដែរសម្ដេចប្រធានព្រឹទ្ធសភាបានបន្ថែមថាម្ខាងត្រូវធានាសន្តិសុខនិងម្ខាងទៀតធានាចំពោះសុខភាពរបស់ព្រះអង្គនិងម្ខាងទៀតថាការពារសុវត្ថិភាពសម្រាប់ប្រជាពលរដ្ឋទូទៅដែលមានជំនឿលើព្រះអង្គដូច្នេះសូមរៀបចំការងារជាមួយអភិបាលខេត្តកំពង់ឆ្នាំងជាមួយគ្នានោះដែរសម្ដេចតេជោបានឲ្យដឹងថាដំណើរទស្សនកិច្ចរបស់ព្រះអង្គចន្ទមុនីគឺអភិបាលខេត្តកំពង់ឆ្នាំងជាអ្នករៀបចំដូច្នេះអភិបាលខេត្តទាំង4មានខេត្តក្រចេះមណ្ឌលគិរីរតនគិរីនិងស្ទឹងត្រែងជាម្ចាស់ផ្ទះដូច្នេះទៅខេត្តណាមុនខេត្តណាក្រោយសូមរៀបចំជាមួយគ្នាម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក